សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីតាន់ចាន់សីម៉ាមានឱកាសចាប់ដៃលោកព្រាបស្វាត់បានឬអត់ចាថាតើអាចបានឬអត់នោះក្រោយពីលោកព្រាបស្វាត់ឈានជើងចូលផលិតកម្ម Galaxy នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតារាចម្រៀងតាន់ចាន់សីម៉ាជាតារាចម្រៀងស្រីស្នូលរបស់ផលិតកម្ម Galaxy Navatra ហើយនាងក៏ជាដៃគូចម្រៀងរបស់លោកខេមផងដែរប៉ុន្តែការមកដល់ផលិតកម្មថ្មីនេះរបស់កម្ពុជាតារាចម្រៀងព្រាបស្វាន់ធ្វើឲ្យគេនៅតែមានភាពស្រពិចស្រពិលនៅឡើយថាតើកញ្ញាតាន់ចាន់សីម៉ានឹងមានឱកាសបានច្រៀងឆ្លងឆ្លើយនឹងថតសម្ដែងជាមួយអតីតកម្ពុជាតារាចម្រៀងហងមាសរូបនេះដែរឬទេអ្នកជំនាញសិល្បៈមួយចំនួនថានៅលើអ្នកគ្រប់គ្រងផលិតកម្មមួយនេះតម្រូវថាតើឲ្យសីម៉ាចាប់ដៃជាមួយលោកព្រាបស្វាត់នោះសមគ្នាទេស៊ីគ្នាដែរឬទេប៉ុន្តែបើតាមអ្នកដឹកនាំសម្ដែងនៅហងមាសម្នាក់បានបង្ហើបថាទោះជាព្រាបស្វាត់ចុះកងត្រានៅក្លាក់ស៊ីមែនតែមិនមែនមានន័យថាគេអាចបញ្ជាលើលោកបានគ្រប់យ៉ាងនោះទេពលគឺបើលោកមិនពេញចិត្តច្រៀងបទណាមួយឬក៏មិនចង់ច្រៀងសម្ដែងជាមួយតារាចម្រៀងណាម្នាក់ប្រហែលជាអ្នកដឹកនាំមិនហ៊ានជំទាស់លោកឡើយលោកថាទោះជាសីមាល្បីនៅផលិតកម្មថ្មីនេះមែនប៉ុន្តែនាងនៅក្មេងពេកមិនសូវសមគ្នាជាមួយលោកព្រាបស្វាត់នោះទេហើយអ្នកដែលស័ក្តិសមបំផុតទាំងសម្លេងនិងបទពិសោធន៍ជាមួយព្រាបស្វាត់នោះគឺមានតែមាសសុខសុភាទេលោកបន្ថែមថាឈិតសវណ្ណបញ្ញាច្រៀងនៅហងមាស11ឆ្នាំមិនមានឱកាសច្រៀងជាមួយព្រាបស្វាត់មួយបទផងអញ្ចឹងតន់ចាន់សីមាទៅល្បីប៉ុណ្ណឹងមិនដឹងថាព្រាបស្វាត់ព្រមធ្វើជាដៃគូជាមួយដែរឬអត់នោះទេតន់ចាន់សីមាជាអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2តែបានខ្ចាត់ចេញព្រោះមិនអាចតតាំងជាមួយលោកថែលថៃធ្វើឲ្យនាងមិនមានឱកាសក្លាយទៅជាតារាចម្រៀងហងមាសហើយបានត្រឹមច្រៀងនៅហាង We Friend ប៉ុន្តែការក្លាយទៅជាតារាចម្រៀងផលិតកម្ម Galaxy Navatra ធ្វើឲ្យសីម៉ាប្រែប្រួលជីវិតស្ទើរតែទាំងស្រុងហើយពេលនេះនាងក្លាយទៅជាតារាចម្រៀងល្បីវ័យក្មេងក្រោមការជ្រោមជ្រែងពីអ្នកគ្រប់គ្រងនិងអ្នកនិពន្ធបទចម្រៀងលោកយឹមតាស្រងយ៉ាងណាគេមិនទាន់ដឹងថាផលិតកម្មនេះនឹងលើកស្រីស្រស់ថែមមួយកម្រិតទៀតតាមរយៈការរុញនាងឲ្យទៅធ្វើជាដៃគូចម្រៀងជាមួយព្រាបស្វាន់ឬក៏ឱកាសនោះនៅតែឆ្ងាយពីដៃនាងនៅឡើយចាប្រិមិត្តជាច្រើនកំពុងតែរង់ចាំមើលថាតើតន់ចាន់សីមានឹងអាចមានឱកាសចាប់ដៃគូចម្រៀងឆ្លងឆ្លើយជាមួយនឹងកម្ពុជាតារាចម្រៀងល្បីឈ្មោះប្រចាំប្រទេសកម្ពុជាលោកព្រាបស្វាត់ដែរឬទេដូច្នេះយើងមានតែរង់ចាំមើលបន្តទៀតចា៎ហើយតាកតងនឹងពរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា